ការចាប់ខ្លួនអ្នកស្រីហែមចានីអតីតប្រធានចលនាស្ត្រីគណៈបកសង្គ្រោះជាតិធ្វើឡើងក្រោយអ្នកស្រីត្រឡប់មកពីជួបជាមួយអភិបាលខេត្តកំពង់ស្ពឺនៅទីស្នាក់ការគណៈបកប្រជាជនក្នុងខេត្តកំពង់ស្ពឺតែមិនមានព័ត៌មានបន្ថែមណាមួយបញ្ជាក់ពីកម្មវត្ថុនៃជំនួបរវាងសកម្មជនបកប្រឆាំងរូបនេះជាមួយអភិបាលខេត្តកំពង់ស្ពឺនោះទេបច្ចុប្បន្នអ្នកស្រីចានីកំពុងជាប់ឃុំក្នុងពន្ធនាគារខេត្តកំពង់ស្ពឺនេះបើតាមការចុះផ្សាយរបស់អង្គការការពារសិទ្ធិមនុស្សលីកាដូនៅថ្ងៃទី8ឧសភានេះបើតាមលីកាដូដដែលអ្នកស្រីហែមចានីរួមនឹងអតីតសមាជិកគណៈបកសង្គ្រោះជាតិចំនួន10រូបផ្សេងទៀតធ្លាប់ត្រូវបានសាលាដំបងខេត្តកំពង់ស្ពឺប្រកាសសាលក្រមកំបាំងមុខកាលពីថ្ងៃទី27ខែកុម្ភៈឆ្នាំ2024ដោយផ្តន្ទាទោសដាក់ពន្ធនាគាររយៈពេល7ឆ្នាំពីបទរួមគំនិតក្បត់តាមបញ្ញត្តិមាត្រា453នៃក្រមព្រហ្មទណ្ឌសូមរំលឹកថាយោងតាមសេចក្តីប្រកាសព័ត៌មានរបស់អัยការអមសាលាដំបងខេត្តកំពង់ស្ពឺកាលពីថ្ងៃទី28ខែតុលាឆ្នាំ2019អ្នកស្រីហែមចានីនិងមនុស្សចំនួន10នាក់ផ្សេងទៀតត្រូវបានចោទប្រកាន់ពាក់ព័ន្ធនឹងសារទំនាក់ទំនងរបស់អ្នកស្រីនៅក្នុងបណ្ដាញសង្គម Facebook និងក្នុងក្រុមទំនាក់ទំនងបណ្ដាញសង្គម Facebook Messenger Group ឈ្មោះកំពង់ស្ពឺប្រជាធិបតេយ្យដែលបង្ហាញពីការគាំទ្ររបស់អ្នកស្រីចំពោះផែនការធ្វើមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីខែវិច្ឆិកាឆ្នាំ2019អ្នកស្រីក៏បានចូលរួមក្នុងយុទ្ធនាការហូបនំបញ្ចុករបស់បកប្រឆាំងផងដែរសកម្មជនអតីតបកប្រឆាំងប្រចាំខេត្តកំពង់ស្ពឺរូបនេះបានភៀសខ្លួនទៅប្រទេសថៃក្រោយការរំលាយគណៈបកសង្គ្រោះជាតិក្នុងឆ្នាំ2017បន្ទាប់មកអ្នកស្រីបានត្រឡប់មករស់នៅក្នុងប្រទេសកម្ពុជាវិញក្នុងឆ្នាំ2019ក្រោយពេលលោកហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីកាលនោះបានអំពាវនាវដល់អ្នកនយោបាយជំទាស់ដែលភៀសខ្លួនទៅក្រៅប្រទេសឲ្យត្រឡប់ចូលស្រុកវិញកាលពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2019បើតាមអង្គការលីកាដូអ្នកស្រីហែមចានីស្ថិតក្នុងចំណោមមនុស្សចំនួនជាង100នាក់ដែលត្រូវបានឃុំខ្លួនដោយសារការប្រើប្រាស់សិទ្ធិបញ្ចេញមតិនិងមាននិន្នាការមិនស្របនឹងរដ្ឋាភិបាល